ក្នុងឱកាសនៃខួបកំណើតគម្រប់70ឆ្នាំរបស់ខ្ញុំនេះខ្ញុំសូមស្នើទៅអ្នកទទួលខុសត្រូវមានដឹកនាំគណៈបកនយោបាយទាំងអស់គ្រប់និន្នាការគ្រប់គណៈបកនយោបាយទាំងអស់ខ្ញុំសូមជួយសម្ដែងមួយដូចតទៅចំពោះខ្ញុំ70ឆ្នាំច្រើនណាស់យើងចូលចិត្តដល់វ័យជរាហើយដូច្នេះយើងត្រូវគិតដល់ខ្មែរយុវជនចំនួនក្រោយយើងមិនត្រូវក្រាញចង់កាន់តំណែងចង់មានតួនាទីចង់ក្រាញអំណាចចង់មានឥទ្ធិពលយើងត្រូវចេះគិតដល់យុវជនចំនួនក្រោយផងពីព្រោះមិនមែនមានតែយើងទេមែនអស់ចាតើតែយើងនៅក្រាញអំណាចមួយជីវិតកាន់តំណែងខ្ពង់ខ្ពស់មួយជីវិតអត់មានន័យទេយើងត្រូវតែរៀបចំខ្លួនដកខ្លួនដើម្បីឲ្យយុវជនចំណោមក្រោយឡើងមកមានបទពិសោធន៍ដឹកនាំប្រទេសម្ដងមហិច្ឆតាចុងក្រោយរបស់ខ្ញុំគឺគ្រាន់តែបើកផ្លូវឲ្យយុវជនឲ្យខ្មែរចំណោមក្រោយនេះជាទួលនីតិកិច្ចការចុងក្រោយរបស់ខ្ញុំពីព្រោះខ្ញុំមានបទពិសោធន៍ប្រជាពលរដ្ឋស្គាល់ខ្ញុំតាមដានប្រវត្តិរបស់ខ្ញុំដឹងសកម្មភាពដឹងទឹកចិត្តរបស់ខ្ញុំខ្ញុំអាចជានិមិត្តរូបប្រមូលកម្លាំងបានច្រើនហើយកម្លាំងហ្នឹងគឺដើម្បីបំពេញគោលដៅតែមួយគត់ទម្លុះទម្លាយផ្លូវបើកផ្លូវឲ្យយុវជនមកដឹកនាំប្រទេសម្ដងជ័យយោលោកប្រធានស្ដីទីសំរងស៊ីជ័យយោស្មារតីសំរងស៊ីកំសុខាជាមនុស្សតែមួយខ្ញុំឃើញនៅស្រុកធៀងក៏ឃើញប៉ុន្តែជាពិសេសយើងនិយាយពីស្រុកធៀងឃើញអ្នកនយោបាយមេដឹកនាំខ្លះចាស់ចាស់ចូលដល់វ័យ80ជាង80ខ្លះរញ៉េរញ័រចេះតែចង់នៅត្រាញធ្វើអីទៀតដូចយើងមើលងាយប្រជាពលរដ្ឋប្រជាពលរដ្ឋនៅស្រុកខ្មែរក្មេងក្មេងច្រើនណាស់បើយើងមើលស្ថិតិណាប្រជាពលរដ្ឋខ្មែរ16លានអ្នកក្នុងចំណោម16លានអ្នកហ្នឹងគឺយុវជនបើយើងគិតថាក្រោម35ឆ្នាំចាស់គឺពាក់កណ្ដាលអាយុខ្ញុំ70ចែកជា2 35ឆ្នាំយុវជនក្រោម35ឆ្នាំគឺមានចំនួន 70% នៃប្រជាពលរដ្ឋ 70% គឺក្មេងៗច្រើនណាស់ហើយវ័យដែលអាចមកមានបទពិសោធន៍គ្រប់គ្រាន់ដឹកនាំប្រទេសបានកាន់មុខតំណែងខ្ពង់ខ្ពស់ពី35ដល់50ឆ្នាំនឹងយើងអាចថែម 20% ទៀតដូច្នេះស្ទើរតែ 90% សិតតែក្មេងៗអាយុក្រោម50ដល់យើង70ឡើងទៅ80ឡើងទៅយើងនៅកាន់តំណែងដល់ណាទៀតមានខូចខាតផលប្រយោជន៍ជាតិព្រីព្រោះយុវជនគេមានជំនាញគេមានចំណេះគេមានកម្លាំងថ្មីគេមានឈាមថ្មីគេមានបទពិសោធន៍ដែលយើងអត់មានការងារយើងធ្វើតែដដែលដដែល70 80ឆ្នាំយើងធ្វើតដែលតដែលចុះយុវជនចុះមន្ត្រីរាជការចុះអ្នកដែលធ្វើការគ្រប់មជ្ឈដ្ឋានទាំងអស់គេមានជំនាញគេមានបទពិសោធន៍គេមានទឹកចិត្តគេចង់កសាងប្រទេសគេចង់បម្រើជាតិផងដែរឲ្យគេមកកិច្ចការម្ដងទៅកុំយើងនៅតែច្រែកអំពីរឿងរហូតតែមិនត្រឹមត្រូវទេអញ្ចឹងខ្ញុំធ្វើសំណើឲ្យលឺសូរទាំងអស់គ្នាទៅដល់ស្រុកខ្មែរខ្ញុំត្រៀមខ្លួនប្រកាសថាខ្ញុំអត់កាន់តំណែងអីទាំងអស់ក្នុងការដឹកនាំប្រទេសខ្ញុំធ្វើជាទីប្រឹក្សាខ្ញុំយល់ព្រមធ្វើជាព្រឹទ្ធាចារ្យខ្ញុំយល់ព្រមប៉ុន្តែតំណែងអ្វីទាំងអស់ចាប់ពីនាយករដ្ឋមន្ត្រីចុះមកក្រោមប្រធាននាយកដ្ឋានប្រធានការិយាល័យប្រធានអង្គភាពប្រធានស្ថាប័នអីទាំងអស់ដែលជាស្ថាប័នដឹកនាំគ្រប់គ្រងប្រទេសសូមប្រគល់ឲ្យខ្មែរជំនាន់ក្រោយយុវជនអាឡេណានេះដែលនៅក្រាញអំណាចនៅក្រាញអំណាចដូចជាយើងជាដំបូលគ្នាចង់ឡើងមកព្រមវិទើតើអ្នកចាស់ចាំងមិនព្រមចោះចេញសោះអាដំបូលនោះធ្លុះធ្លាយភ្លៀងចូលមកលិចសុកយើងវេទនាយើងដោដំបូលចេញទៅដោដំបូលចេញទៅជ័យយោគណៈបកសុខគ្រួជាតិជ័យយោលោកប្រធានស្ដីទីសំរងស៊ីអរគុណខ្មែរឡើងប្រកាន់តំណែងម្ដងមកខ្ញុំអត់និយាយពីគណៈបកណាទេយុវជនគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកណាដូចគ្នាទាំងអស់ផ្ដល់ឱកាសឲ្យគេទាំងអស់គ្នាស្មើគ្នាបានមកដឹកនាំប្រទេសហើយមិនថាកូនចៅណាទេកូនចៅសំរងស៊ីបើចង់ធ្វើនយោបាយធ្វើទៅកូនចៅហ៊ុនសែនបើចង់ធ្វើនយោបាយធ្វើទៅឲ្យតែមានសមត្ថភាពឲ្យតែប្រជារាស្ត្រគ្រប់គ្រងឲ្យតែប្រជារាស្ត្របោះឆ្នោតឲ្យត្រឹមត្រូវឲ្យមកដឹកនាំប្រទេសខ្ញុំគ្រប់គ្រងទាំង
เจยโยโลกประเทศไดตีสองประเทศนึงโลกประเทศกำสคาเจียมนุษย์แต่มวยเอาสลบแต่หนึ่งช่างเตะไปเจียปีพวกไปเจียลูกแต่ตัวอติปุลอักรอติปุลละอ๋อปีกาดักน้อมบักกาดักน้อมละอ๋อกาปีพอลไปย้ายไปเจียเรียบจำประเทศไอ้บ้านละอ๋อประป้อนสกขาปีบ้านละอ๋อประป้อนอัปรุ่มละอ๋อประป้อนบัดดงบัดดาลในเชียชีวะละอ๋อประป้อนสังคมมาเกล็ดละอ๋อคือสังคมยังเชื่อเลื่อนประเทศยังสบายสบายไอ้ประเทศเนี้ยลูกไอ้ไม่มีใช่ถามเมตักนอมนะเรียบทุกครองประเทศละอ้อหรือมันละอ้อลูกแต่ตัวอธิปุลเคลียมแต่ตัวพ่อไปย่อยเคลียมบ้านละอ้อจังหายบ้านประเทศยังเถิดแต่กันแต่ที่ประเทศจะปฏิได้ขาดเอาประเทศเนี้ยจีนเฉลยเอาบอสนอตแมนแดนมันเอาบอสนอตคลายคลายไงเอาคณะปะจังอ้อจ้องโจรวงโจประกวดโจเจอហើយសូមឲ្យអន្តរជាតិក្នុងកលៈទេសានេះជួយត្រួតពិនិត្យការបោះឆ្នោតដោយកាលសម័យអង្គការសហប្រជាជាតិអ៊ុនតាក់មករៀបចំការបោះឆ្នោតយ៉ាងណែនហើយពេលនោះខ្ញុំជឿថាប្រជារាស្ត្រខ្មែរនឹងមានឱកាសវិនិច្ឆ័យម្ដងទៀតចំពោះអ្នកដែលមានមហិច្ឆតាដឹកនាំប្រទេសកូនហ៊ុនសែនក៏យ៉ាងដែរយើងទាំងអស់គ្នាយើងសុខចិត្តគ្រប់គ្រងអ្នកណាក៏ដោយមកពីគណៈបកណាក៏ដោយកូនចៅអ្នកណាក៏ដោយឲ្យដឹកនាំប្រទេសបើប្រជារាស្ត្រគ្រប់គ្រងយើងសុខចិត្តទាំងអស់មែនទេបងប្អូន